ចានរៀបចំយកដាក់សែនមើលនេះពងពងអានេះពងចេញមករៀងស្បល់នេះអូល្មមហ្មងបងឃើញក៏ដឹងថាឆ្ងាញ់ដែរគ្រប់មុខបាទឆ្ងាញ់គ្រប់មុខ OK អានេះចាប់ដើមប្រេនៅនេះបងចឹងណាបងប្អូនវាមកបងវាចឹងមកប្រេវាមកនេះសម្បល់មកព្រោះនេះពេលយើងនេះចំហុយវាហ្នឹងឆ្អិនពាក់កណ្ដាលហ្នឹងបងប្អូនណាអញ្ចឹងអានេះវាអត់យូរទេបាទព្រោះអាហ្នឹងវាវាសាច់ហ្នឹងយើងពេលយើងចំហុយវាចាប់ដើមឆ្អិនដែរចានេះយើងគ្រាន់តែបងវាដើម្បីឲ្យស្រួយយកមកញ៉ាំមកគឺថាស្រួយឆ្ងាញ់បាទ តោះគ្នា។